ខេតត្បូងឃ្មុំកាស៊ីណូដរធំមួយកន្លែងត្រូវបានកំពឡាំងកងរេជអាពុធហាត់ខេតធ្វើការបង្ក្រាបបានទាន់ពេលវេលាក្រោយពីទទួលបានថាគ្មានច្បាប់អនុញ្ញាតនៅថ្ងៃអង្គារ2ខែមីនាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី7ខែកុម្ភៈឆ្នាំ2023ស្ដីពីករណីលបែងស៊ីសងនិងបើកកន្លែងលបែងស៊ីសងការកាប់លបែងស៊ីសងចាត់ចែងនឹងផ្ងាក់ងារស៊ីសង សងវៀនជលមននឹងអាប៉ောင်းនៅចំណុចកាស៊ីណូក្រែនហ្គោលដិនស្ថិតនៅភូមិត្រពាំង plong1 ឃុំត្រពាំង plong ស្រុកបញ្ញាក្រែកខេត្តត្បូងឃ្មុំអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលភូមិឃុំមានសុវត្ថិភាពនិងមានការចងអលបងហាញពីលោកឧត្តមសេនីយ៍សៅសូខាអគ្គមេបញ្ជាការរងនៃกองយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរយាវុធហត្ថលើផ្ទៃប្រទេសក្រមការដឹកនាំបញ្ជាលោកឧត្តមសេនីយ៍ត្រីរតច័ណ្ណា មីបញ្ជាការកងរាជអាវុធហត្ថខេត្តដោយមានការស្រាវជ្រាវស្រមរួលពីលោកសូសុកវិជាប្រធានរាជអាជ្ញារងនៃឯកសារអំសាឡាដំងខេត្តត្បូងឃ្មុំនៅវេលាម៉ោង12:50នាទីថ្ងៃទី5ខែកុម្ភៈឆ្នាំ2023លោករវរសេនីយ៍ឯកទេតឆេងលឹមមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តបានដឹកនាំមន្ត្រីស្រាជ្រាវនិងបង្ក្រាបបទល្មើសមន្ត្រីស្រាជ្រាវព័រមៀនសាន់តេហុករួមនឹងកម្លាំងស្រុកសរុបចំនួន36នាក់ រថយន្ត6គ្រឿងចុះទៅចំណុចកាស៊ីណូ Grand Golden ស្ថិតនៅភូមិត្រពាំង plong 1ឃុំត្រពាំង plong ស្រុកពញាក្រែកខេត្តត្បូងឃ្មុំធ្វើការបង្ក្រាបករណីលបបាញ់ស៊ីសងខុសច្បាប់ជុលមនអាប៉ောင်းយូគីបានឃាត់ខ្លួនជនសងសាយចំនួន3នាក់ដែលឈ្មោះមេក្លောင်ទី1ឈ្មោះហួតហ៊ានភេទប្រុសអាយុ47ឆ្នាំរស់នៅភូមិពុនលៀកឃុំចុងជាចស្រុកដំបីខេត្តត្បូងឃ្មុំ ទី2ឈ្មោះងូកៀនឡុងភេទប្រុសអាយុ37ឆ្នាំរស់នៅភូមិជីមွန်កណ្ដាលឃុំក្រែកស្រុកពញាក្រែកខេត្តត្បូងឃ្មុំនិងទី3ឈ្មោះវេតជីម៉េងភេទប្រុសអាយុ41ឆ្នាំរស់នៅភូមិតារីចឃុំត្រពាំងរាំងស្រុកជុំកេរីខេត្តកំពតនឹងបានរៀបអវធោះតាំងជាច្រើនផ្សេងទៀតជូនសងសាយនឹងវត្ថុតាំងជំនាញកកសាំងសំនំរឿងបញ្ជូនទៅសាលាដំបងខេត្តត្បូងឃ្មុំដើម្បីចាត់ការបន្ត Rika, cá đôi lúc chân vị trí